ចុយចាក់សោចាក់សោចោលប្តីអឺតោះឥឡូវអេវេវេវេមើលបន្ទប់អាមេដាមកចូលបានទេអត់បានទេជួយមកជប៉ែនេះតណាទេសិតចាក់សោបន្ទប់អត់ឲ្យចូលទេបើមានលាក់គ្រាប់បែកមកក្នុងបន្ទប់ហ្មង Hello everyone ជួយនៅផ្ទះនេះមានមនុស្សនៅសោះហ្មងដល់កចុយអាយូហ្គានេះអត់តន់យកបោះចោលទេអត់តន់យកបោះស្កាត់ជ្រាបផ្ទះដល់កមកផឹកស្រាមសិនណាដាក់មួយអា drinking មួយដែរបាទ drinking នឹកឃើញដល់ស្មី drinking ដែរបាទផឹកដាក់មកជ្រេបសិនអាអើដៅមុខចុយមកប៉ុណ្នេះហើយបាញ់បាញ់ចោលហុយដីព្រាតអាផឹកប៉ុណ្្នឹងបានហើយនៅស្រុកគេគេផឹកមិនសូវច្រើនទេអ្នកទាំងអស់នេះផឹកមកក្អឹកទេប៉ុន្តែសំខាន់ស្រាគេខ្លាំងជាងនេះស្អីគេវិញអូអានេះតែណាតែ green tea ហេអានេះតាចានេះស្អីគេអំបិលមីអើយអានេះអំបិលអំបិលអីម្ទេសត្រាំអ្នកទាំងអស់គ្នាម្ទេសត្រាំទៅអាយចាមកដល់ហើយបងប្អូនចុយឡានប៉ូលីសនេះឡានប៉ូលីសបងប្អូនហើយមិនក៏ភ្លើងនោះភ្លឺបាត់រហូតអត់បាត់ចឹងបាទអ្នកទាំងអស់គ្នាឡានស្អាតហើយបាទយើងមកដល់ហើយបងប្អូនឡានថ្មីអូ911ស្អាតណាស់អ្នកទាំងអស់គ្នាម៉ាក់ឡាននេះអ្នកទាំងអស់គ្នាគឺ Bugatti ដែលសារខ្ញុំឃើញគ្នាយើងសំណពរច្រើនជាមួយនឹងឡាន Bugatti នឹងចង់ឃើញអញ្ចឹងខ្ញុំនាំជូនអ្នកទាំងអស់គ្នាអ្នកដែលបានសំណពរ like វីដេអូនេះបានច្រើនអ្នកទាំងអស់គ្នាបើសិនជាបានវីដេអូនេះប្រហែល 10k 10k like អ្នកទាំងអស់គ្នា 10000 like ខ្ញុំនឹងយក Bugatti មួយគ្រឿងទៀតជូនបងធំរបស់យើងអ្នកទាំងអស់គ្នាគឺបងធំកំពង់ចាមរបស់យើងអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឲ្យបងធំកំពង់ចាមបានឡាន Bugatti ជីដែរកុំភ្លេចដូចពេជ្រសម្បត្តិអញ្ចឹងអ្នកទាំងអស់គ្នាបានជួយ vote ជួយ like បានជួយ like បានច្រើនច្រើនចឹងអាឡាននេះគឺជាឡាន Bugatti បាទស៊េរីឆ្នាំ2000ប្រហែលទេវិញអានេះ Bugatti ស្អី Chiron ស្អីឈ្មោះវាវិញ Veyron Veyron មែន Viral Veyron មែននេះចង់ភ្លេចឈ្មោះវាទៀតបាទនេះស្លាកលេខគឺខ្ញុំធ្វើខ្លួនឯងមែនស្លាកលេខបាទស្លាកលេខប៉ូលីស V អេស្លាកលេខលុយចុយម៉ែមើលគូតឡានស្អាតមើលម៉ាស៊ីនមើលម៉ាស៊ីនអូម៉ាស៊ីនឡើងខ្ញំមានកំភ្លើងអត់ចុយអត់មានកំភ្លើងមកដើមមកអាប៉ូលីសហ៎ប៉ូលីសមានតែកំភ្លើងឆក់ខ្ញុំត្រូវទៅទិញកំភ្លើងទេអ្នកទាំងអស់គ្នាកំភ្លើងមានកំភ្លើងឆក់ពិបាកប្រយុទ្ធមួយចោលព្រោះចោលនៅក្នុងទីក្រុងនេះគឺខ្លាំងខ្លាំងណាស់អ្នកទាំងអស់គ្នាហើយមើលផ្លាកនៅខាងមុខបាន logo Bugatti ច្បាស់លាស់បានបាទ Bugatti ឯង715លេងលេងតែមចុយអាឯងកង់មិនលៀនមកចឹងខ្ញុំយកយ៉ាន់ទៅកែមិនចេញមកចឹងអូអាជាងជាងធ្វើស៊ីចុយមកអឺដល់កហើយឲ្យយ៉ាន់លៀនមកចឹងអឺចុយអាអ្នកកែឡានធ្វើស៊ីប្រហើយឡាននេះពណ៌សូលីពណ៌ខ្មៅគ្រើមនេះលេងគ្រើមនេះអូនេះនេះអ្នកទាំងអស់គ្នាមើលនេះកន្លែងនេះនេះនេះអានេះអានេះមានកន្លែងប្រព័ន្ធនេះគេហៅ air suppressor គេហៅអីវិញគេហៅអាអាយ៉ាខាងក្រោយចុះឯងនៅចុងចុងជើងហ្នឹងអត់ឃើញទេអាហ្នឹងគេហៅអូ spoiler spoiler ខាងក្រោយអាហ្នឹងអាហ្នឹង auto អ្នកទាំងអស់គ្នាវាបិទបើក auto ពេលយើងជិះវាមាននិយាយទៅខ្ញុំខ្ញុំធ្វើមកមិនធម្មតាអ្នកទាំងអស់គ្នាឡាននេះគឺសម្រិតសម្រាំងប៉ុន្តែចងាយទេមិនលេចយ៉ាន់ចេញក្រៅអើយតែមិនចឹងធាក់ឯងចូលវិញមើលធាក់អើយសោះចៃបាទមកជើងមកជើងចូលក្នុងក្លុកក្នុងក្នុងក្លុកមកជើងចូលផ្លុកអូអានេះមិនត្រឹម auto spoiler អានេះ auto យ៉ាន់មួយទៀតហ៎ចៃពីណាគេយកអានេះមកចោលកន្លែងនេះនេះមានព្រីដល់ភ្លើងទៀតណានេះនេះប្រ៉ែតហ៎នេះប្រដាប់វាយមួយពីណាគេយកមកដាក់កន្លែងហ្នឹងឧបករណ៍ច្រើនដល់អីចេះតែមានមកមកជើងប៉ាំងផ្លុកមានចឹងទេណាអឺយកដឹងដែរអ្នកទាំងអស់គ្នាខ្ញុំតបានជីប៉ះអីឡាននេះស្អាតចេះមើលទៅកញ្ចក់ដឹងហើយមើលកញ្ចាសិនបាក់កញ្ចាអឺមើលខាងក្នុងទីមើលឡាននេះគឺខ្ញុំសម្រិតសម្រាំងមកអ្នកទាំងអស់គ្នាមើលកញ្ចក់នឹងថ្លាឆ្វងហ្មងអានេះចាន់ខាងអឺខាងខាងក្រោយអញ្ចឹងអានេះអង្គុយបានតែ2នាក់អ្នកទាំងអស់គ្នាឡានប៉ូលីសនេះចុយម៉ែចោលចង់ឲ្យថាសំណាងណាសុកចិត្តធ្វើជាចោលដើម្បីបានជីឡានហ្នឹងអ្នកទាំងអស់គ្នាអ្នកចោលដែលខ្ញុំចាប់គឺសិសំណាងបំផុតហើយចឹងនេះគឺ interior វានៅខាងក្នុងអូក៏មកវាយឲ្យកោមកវើយឯងកំពុងរវល់ review ឡានណាទឹកទិញអូអូបាទអានេះកញ្ចក់ខាងលើអានេះឡាននេះគឺឡានស៊ីនហ្មងហើយលបឿនលបឿនគ្រឿងក្នុងអីម៉ាស៊ីនអីគឺដូចជាមួយនឹងឡានពិតប្រាកដហ្មងអ្នកទាំងអស់គ្នាអត់អត់មានកុហកអត់មានអីទេចុយមានអារម្មណ៍កញ្ចក់អូកញ្ចក់វាបាំងនោះស្មានកញ្ចក់អត់ភ្លឺវិញវាអត់អត់មើលឃើញវិញបាទខាងក្នុងស្អាតមែនតើមែនអានេះវាលេងខ្មៅមែន ព្រោះខ្ញុំមានលេងខ្មៅសអ្នកទាំងអស់គ្នាស្រឡាញ់ហ្នឹងបាទចុះអាអានឹងចេញមកទៀតហីមិនយ៉ាន់វាចេញមកក្រៅអញ្ចឹងអើយអញអើយសយធំហ៎យកទៅធ្វើទេមកទៅមកជើងនេះមកចាទាត់តនេះជើងមកទាត់ទាត់ចូលចាំមើលចាំមើលអេ OK ទៅទាត់តិចបានចូលចេះតែមានមកអាហ្គេមអើយដល់កឲ្យឡានឡាក់ប៊ូកាទីឲ្យទៅចរិតចឹងហ៎ចុះឲ្យឡានញ៉ៃញ៉ៃណា Come on. ចុយបច្ឆេះចង់ឆេះទេហឹមឡានបច្ឆេះចង់ឆេះមកកង់ឡាននៅលៀនចឹងក្រៅនឹងធ្វើមិនហីវិញមិនដឹងតែខ្ញុំធ្វើអីអ្នកទាំងអស់គ្នាខ្ញុំយក upgrade ចឡើងឡានមកជាប់ចឹងហ៎ចុយឡានហីហើយតនោះអត់ព្រមចតទេអញអើយកូននេះហ៎ដល់កអាកូននេះតែចាញ់ឡានរបៀបមិនទេបើចឹងចឹងអីហ៎អើតិចបាត់ហើយអញអើយដល់កយកឡានអត់